Everest Titanium 2023 24ហ្នឹងណាគាត់មកធ្វើការផ្លាស់ប្ដូរពី daylight ពណ៌សទៅជាភ្លើង daylight ពណ៌លឿងវិញអញ្ចឹងការផ្លាស់ប្ដូរទៅវាឃើញមើលទៅឃើញលឿងដិតល្អមែនតើហើយស្អាតសម្រាប់ daylight នេះសម្រាប់បងបងលេងឡានបែបកាយកាយដូចគាត់ថែម daylight ពណ៌លឿងនេះទៀតកាន់តែកាយទៀតជាមួយនឹងហ្វាណាដែលមានរាងជាអក្សរបកពុំទៅបាននេះវិញអញ្ចឹងជំនាញមួយឈុតនេះដឹងតែស្អាតអញ្ចឹងសម្រាប់បងបងដែលចង់លេង daylight ណាគឺលេងលឿងបែបនេះមកគឺមើលទៅឃើញកាចហើយឃើញនៅពេលដែលយើងផ្លាស់ប្ដូរហើយឃើញកាចហ្មងសម្រាប់ daylight ពណ៌លឿងនេះណានិយាយទៅដាក់ហើយដឹងតែមកអេមជាមួយប៉ាណាហ្មងបាទអញ្ចឹងឥឡូវយើងមាន Raptor ក្រហមមួយទៀតគាត់មកលេងភ្លើងពណ៌លឿងដូចគ្នាអញ្ចឹងគាត់ផ្លាស់ប្ដូរពី daylight ពណ៌សទៅជា daylight ពណ៌ទឹកក្រូចទៅវិញគឺស្អាតម្យ៉ាងទៀតបានន័យថាមើលទៅវាកាចជាងមុនកាន់តែមានអំណាចជាងមុនណាសម្រាប់បងបងដែលចូលចិត្តលេងបែបកាចកាចឯងលេងតែភ្លើងប៉ុណ្ណេះក៏ឃើញរាងកាយដែរឡានពណ៌ក្រហមអញ្ចឹងគឺស៊ីគ្នាតែម្ដងសម្រាប់ពណ៌ទឹកក្រូចនេះមួយគឺយើងមើលទៅដូច signature ប្រចាំពីឡានតែបែប off road បែបកាចកាចគឺអីគឺអីមិនដែរសម្រាប់បងបងដែលត្រូវការអាចចំណាប់រងមកបាទអញ្ចឹងអានេះយើងមាន Ranger Raptor គាត់មកធ្វើការផ្លាស់ប្ដូរជាមួយនឹង daylight ពណ៌លឿងនេះអញ្ចឹងយើងផ្លាស់ប្ដូរពីអក្សរ C ពណ៌លឿងនេះទៅលេងជាមួយនឹង daylight ពណ៌លឿងពណ៌លឿងនេះគឺជា ស៊ីនដូចគ្នាគាត់ណាមានប្រើនៅលើ S150 អញ្ចឹងយើងទៅឡើងទៅលើ Ranger Raptor របស់គាត់វិញធានាថាឡានគាត់ដឹងតែកាយជាងមុនបន្ថែមទៀតហើយគាត់លេងភ្លើងប៉ាណាពណ៌លឿងហើយស្រេចដាក់ឲ្យដឹងតែស៊ីគ្នាតែម្ដងហើយក្រៅពីហ្នឹងគាត់ក៏មកធ្វើការដំឡើងសោប្រជាពិសេសផងដែរអញ្ចឹងគាត់ធ្វើការដំឡើងសោប្រជាពិសេសជាមួយនឹងការប្រើប្រាស់នៅប្រភេទសោស៊ីនដូចគ្នាអញ្ចឹងនៅពេលដែលយើងប្រើប្រាស់សោស៊ីនគឺយើងទាមទារឲ្យដូរដុំហ្វ្រេកង់មួយទៀតអញ្ចឹងយើងមានដុំហ្វ្រេកង់ស៊ីនដាក់ជូនគាត់ដូចគ្នាអញ្ចឹងធានាមកអេមតែម្ដងសម្រាប់ Raptor ឬក៏ Wildtrak ដែលចង់លេងមើលទៅបែប off road រៀងកាចជាងមុនណាណាអញ្ចឹងបងបងអាចលេងផ្លាស់ប្ដូរពី daylight ពណ៌សទៅជា daylight ពណ៌លឿងបែបនេះបានអញ្ចឹងការដោះដូរគឺយើងអត់មានកាត់តជើងខ្សែយើងប្រើ chip ស៊ីនអញ្ចឹងគាត់តែដោះចេញដោតចូលគឺរួចរាល់តែម្ដងការដំឡើងងាយងាយស្រួលស្រួលលឿនអត់យូរទេសម្រាប់ការដំឡើងហើយតម្លើងហើយគឺធានាថាមើលទៅគឺកាយជាងមុនសម្រាប់បងបងដែលស្រឡាញ់ឡានបែបកាចកាចតែឡានបែបកាចកាចគឺត្រូវហ្មងអញ្ចឹងថ្ងៃនេះយើងមានគំរូ Raptor គាត់មកធ្វើការផ្លាស់ប្ដូរ daylight អក្សរ C នេះណាពីពណ៌សបែបនេះមកទៅជាពណ៌លឿងវិញធានាឲ្យមកអេមហ្មងអញ្ចឹងសម្រាប់បងបងប្រើ Raptor ដែលមើលទៅឃើញកាយស្រាប់ថែមអាពណ៌លឿងនេះទៀតកាន់តែកាយបន្ថែមទៀតហើយនិយាយទៅពណ៌លឿងវាកាចជាងពណ៌សណាជាមួយនឹងភ្លើង S Sport Pana Sport នេះតម្រូវជាមួយនឹងឡាន Raptor ដូចគ្នាពណ៌លឿងទៀតមក set តែម្ដងធានាហើយដាក់ហើយគឺឃើញមកអេមហ្មងអញ្ចឹង Raptor នៅពេលដែលយើងលេងជាមួយនឹងភ្លើង DRL អក្សរ C ហ្នឹងណាលេងចំពណ៌លឿងគេមើលទៅកាន់តែកាយបន្ថែមទៀតជាមួយនឹងរំលេច Pana Sport ពណ៌ទឹកក្រូចដូចគ្នាមកអូអេមែនតើញាក់ហ្មងនិយាយទៅពលឺគឺនិយាយទៅមិនមែនថាពលឺភ្លើងគឺដិតបានល្អមែនតើសម្រាប់អក្សរ C នេះគឺដិតច្បាស់បានល្អនិយាយទៅគេធ្វើមកស្អាតហ្មងហើយយ៉ាភ្លើងអក្សរ C នេះគឺជាផលិតផលរបស់ ស៊ីនរបស់ Ford ដូចគ្នាគេមានប្រើនៅលើ M150 ណាអញ្ចឹងសម្រាប់ឡានយើងមុខកាចកាចចេះលេងជាមួយពណ៌លឿងចេះកាន់តែកាចបន្ថែមទៀតនិយាយទៅមកឆ្ងាញ់តែម្ដងមើលទៅឃើញស្អាតបន្ថែមសម្រស់បន្ថែមទៀតណាហើយខាងក្នុងប៉ាណាគាត់លេងជាមួយនឹងភ្លើង Viker Industry ណាអញ្ចឹងដាក់អានេះមកដើមទៀតគឺយើងតជាមួយអុកអញ្ចឹងនៅពេលដែលយើងត្រូវការប្រើប្រាស់នៅផ្លូវបែប off road អីគឺយើងគ្រាន់តែកាច់អុកលេខ6បើកមួយនេះគឺភ្លឺឆ្វាយតែម្ដងអញ្ចឹងសម្រាប់ភ្លើងនេះគឺយើងមិនមែនប្រើសម្រាប់ on road ទេគឺប្រើសម្រាប់ off road ណាអញ្ចឹងការប្រើនៅលើ off road អត់មានបញ្ហារឿងខ្លាចចាំងភ្នែកទេបានតែយើងបើកនៅលើផ្លូវដែលមានតែឯងបើកបែប off road បែបអីគឺមកអេមកឆ្ងាញ់តែម្ដងសម្រាប់ភ្លើងនេះគឺភ្លឺបានឆ្ងាយបានខ្លាំងល្អមែនទេនិយាយទៅមួយ set នេះគឺអេមែនទេសម្រាប់ឡានបងប្រុស Raptor ញាក់សាច់តែម្ដង។